នេះតែចាក់ជាមកវ៉ាហ៎ខ្ពើខ្ពើនោះនេះខ្ពើនេះអូសក់ខ្ពើយត់មកកាត់ការហ្នឹងនេះខ្ពើតែយុបាហ្នឹងខ្ពើហ្នឹងមកខ្ពើណែហ្នឹងសក់ខ្ពើអូតកលែងនោះកលែងទឹកហ្នឹងនេះធ្វើបោកជុំត្រូវនេះចាយកលែងមកធ្មងឯងចង់គូនដៃអ្នកត្រីអីព្រៃអូដៃញ៉ាំអត់មានទេមិនឯងគ្រាន់តែមកលេងស្អីអូអើអើដាក់ណអរេអរេគួរណាខ្ញុំខ្ញុំចោលណាមកនេះមកមក
កំពើនំទួតានេះគឺត្រីហ្នឹងអូយខ្លាំងពូតែកញ្ចុះនោះបបាណោបបាទៅទូអបណ្ណណៃអហងទូអហងពីបាយអចុះហើយណោណោអូម៉ាំងចុយញ៉ាក់ទៀមញ៉ាក់ទៀមកាមេរ៉ាទូអចុះបណ្ណណៃហងចាប់បានហ្នឹងបបលឿនបបបបបបបអត់ហើយ
តិចតិចទៅហើយគាត់ពុំក្រៃមិនគិតដាក់មិនដាក់មិនវិឡើងទេដាក
្រែងដុតបន្ទោបជែក